សោមជួនរឿងចេយាក្លែងកាយភាកទី74ខ្ញុំគិតស្អីបានទៅក្រៅពីរឿងស្មុកស្មាញនៅរេតធេនីកែបន្លប់បានល្អណាស់តែដឹងច្បាស់ថាក្រៅពីបារំពីចៅជីវដែលត្រូវប្រជុំនិងសង្គ្រាមនៅរេតធេនីហើយកែក៏បារំពីស៊ូលលីលីថានាងសោកតក់យ៉ាងណាដែរកែរៀបអោយកក្រុងឈីលីង ដំណើរការរលូនតាមផែនការទៅមានសង្រ្គាមនឹងនគរឈូក៏ទូនមួយឈឹងមិនដែលញញើតចាប់ការពួកឆ្លងពីមីកអស់នៅបានមានតែរឿងមួយកត់ដែលគេខ្វល់ខ្វាយចិត្តនឹងស៊ូលីលីកំពុងមានជីវិតឬនៅយ៉ាងណារហូតដល់បានដំណើរចាំងវៃអីសម្រាប់ខ្លួនគេតាមចៅជីវ្្រត្រឡប់ទៅបន្ទៃផាន់អាន ព okay, okay, េលបានឃើញទឹកមុខឈឺចាប់ចង់ស្លាប់រស់របស់ចៅជីវហើយកែធ្វើឲ្យគេនឹកដល់សូលលីលីទៀតគេនឹងមានអារម្មណ៍យ៉ាងណាបើដឹងថានាងស្លាប់ដូចគេមិនបានធ្វើអ្វីដូចនេះហើយពេលចៅជីវប្រកាសតាមប្រម៉ាញ់ប្រជាយាគេក៏និយាយត្រង់ៗខ្ញុំសូមច្បាប់សម្រាប់តូរេតធេនីអាំងតូរេតធេនីធ្វើអីធ្វើអ៊ី មិនទៅទីនោះទេឃើញបានច្បាស់ថាក្របដង្ហើមចេញចូលរបស់ចៅជីវគឺមានតែចាំងវីអ៊ីប៉ុណ្ណោះហើយទោះគេគ្មានការៈធ្ងន់ធ្ងរដូចបែបនោះតែចិត្តរបស់គេមានតែស៊ូលីលីលោកមេតបត្រូវទៅតាមរោគប្រជាយារបស់លោកខ្ញុំក៏ទៅតាមរោគភេរយារបស់ខ្ញុំដែរ ហើយតូនមួយឆឹងអាស្រ័យពេលដែលចៅជីវចំហមមាត់ធ្លុងចាក់ចែងទៅធ្វើតាមអវ័យដែលខ្លួនត្រូវការទោះត្រូវ data ធ្ងន់នៅពេលក្រោយក៏ដោយដែលរតចោលជួតបតាមវេលានេះអ្នកណាទៅចាប់អារម្មណ៍រឿងនឹងប្របៃដងនៃថ្ងៃរ៉ពប៉ុនលីលោកជាចៅមានគុណធម៌តែខ្ញុំមិនអាចទទួលប្រាក់អ្នកដតៃបានទេ ចម្លៃរបស់ស៊ូលលីលីសាមញ្ញសាមញ្ញតែគេបៃចចងចិញ្ចើមអ្នកណាទៅកើតថាម៉េចតបរងដឹកកងតបទឹកកោបាន់លឺត្រឹមតែឈ្មោះក៏ភ័យទៅហើយមានសភាបចិចៅកំផែកកំប៉កលួចផ្លាស់ចិញ្ចែងផ្ទះមន្ត្រីឋានៈទី4ដើម្បីមកនិយាយជាមួយស្រីបម្រើតូចទៀបម្នាក់មិនមែនទេបើតាមរយៈទៅវើលឹបលលលផ្លាស់ចិញ្ចែងដើម្បីមករកស្រីបែបនេះ គេដូចចោក្តាច់បបផាច្រើនជាងតត្រង់បបផាមួយតងនេះមិនប្រមអោយក្តាច់ស្រួលស្រួលសោះខ្ញុំមិនមែនចោខ្ញុំឈ្មោះមូឆឹងឈ្មោះរបស់គេអាចមិនល្បៃលបាញ់ប៉ុន្មានតែមនុស្សភេទច្រើនស្គាល់គេច្បាស់ក្នុងឋានៈជាអ្នកប្រោតតូចដែលមានឪពុកជាមេតបកាពីរិទ្ធេនីប៉ុន្តែបើចង់ខិញកាយវិការរំភើបញាត់ញាល់របស់នាងគឺគេគិតខុសហើយ នាងកំតៃញញឹមហើយរងចាំអោយកែនិយាយបន្តនាងធ្លាប់ប្រាប់ថានាងនឹងរៀបការជាមួយអ្នកដែលល្អដាក់នាងអោយខ្ញុំធ្វើជាមេអ្នកនោះបានឬអត់តម្រ่อมនិយាយចប់ទៅមួយជើងក៏មានអារម្មណ៍ដោយត្រូវរន្ទះបាញ់ហេតុអីក៏កែនិយាយចេញមកទៅរួចកែនិងនាងជប់គ្នាបានម្ដងចង់មាននៃថានាងជប់កែ អាយកាដែលគេលួចមកមើលនាងមិនអាចរាប់បានវងត្រកូលរបស់គេនឹងនាងខុសគ្នាឆ្ងាយសោកសោកបៃជាសម្នាងរៀបការហាក់ដូចមនុស្សលបសត្វតែសម្រួយទៅហើយគេមិនសោកស្ដាយអីបន្តិចលោកបងលោកបងមើលរឿងសំខាន់យ៉ាងនេះមិនគួរនិយាយលេងខ្ញុំគ្រាន់តែជាស្រីបម្រើតូចតាបចំណែកលោកមើលតាមរឹកពី ត្រូវតែមនុស្សមានអំណាចវិសនាការៀបការរបស់មនុស្សដែលមានវណ្ណឋានៈខុសគ្នាគ្មានសភាមង្គលទេដែលសំខាន់មង្គលការត្រូវតែកើតឡើងដោយកាយលប្រមរបស់ចាបតុមខ្ញុំមិនយករឿងនេះទៅសួរប៉ុកម៉ែរបស់ខ្ញុំទេតែលោកនិយាយបានឬថាឪពុកម្តាយរបស់លោកយល់ព្រមឲ្យលោកៀបការនាំភរិយាក្រៃក្រោចចូលផ្ទះហើយបន្តពីនោះ ខ្ញុំអាចជួយស្័យលោកបានខ្ញុំគ្មានចំណេះដឹងអីដែលអាចជួយលើកមកលើកមត់លោកបានទេអ្វីដែលសូលីលីននិយីគឺត្រូវតាមអ្វីដែលតូនមួយជឹងធ្លាប់កើតតែនោះជារឿងសម្រាប់ថ្ងៃនៅឯថ្ងៃនេះជារឿងសម្រាប់ថ្ងៃនេះកែមិនបានមកឈរនៅត្រង់នេះប្រុសអារម្មណ៍មួយឆៅតែប្រុសកែតើបតែដឹងខ្លួនថាត្រូវការនាងជាភរិយា ទោផលដែលនាងពិបាកប្រកាយក៏ដែរខ្ញុំមូចឹងមិនមែនជាមនុស្សចិត្តស្រលពេលហាមតថាត្រូវកានាងជាភរិយាខ្ញុំនៅតែប្រកាន់គល់ចំហនិងសន្យាថានឹងលោះចំពោះនាងមិនធ្វើឲ្យនាងមានអារម្មណ៍ទូចចិត្តទូចថ្លើមទឹកមុខរបស់សូលីលីមានភាពតានតឹងបញ្ជាក់ថានាងប្រឹងពិចារណា តើគួរជឿគេឬគួរជឿគំនិតរបស់ខ្លួនហើយខណៈដែលតូនមួយឆឹងកថាគួរបញ្ចោបញ្ចូលនាងយ៉ាងណានាងក៏ដណ្ដើមនីយាយបានខ្ញុំមានកិច្ចសន្យាត្រូវធ្វើការនៅទីនេះ3ឆ្នាំទៀតបើចន្លោះពេលនឹងលោកមានចិត្តស្มาะខ្ញុំនឹងពិចារណាធ្វើជាភរិយារបស់លោក នាងបានយល់ព្រមនៅពេលនេះតែគេជឿថាមនុស្សដោយសូលឡេលីត្រូវតែរក្សាសម្ដីសំត្រឹមគេមិនបដិសេធថ្ងៃក្រោយនាងមកជៀបប្រមធ្វើជាភរយីរបស់គេបន្ទាប់ពីណាត់គ្នាថានឹងមកជួបនាងទៀតនៅពេលណាតូនមួយជើងក៏ផ្លោះចិញ្ចាំងត្រឡប់ទៅវិញដោយអារម្មណ៍ស្កប់ស្កល់តែប្រហែលដោយហានអីធ្លាប់ប្រាប់ថាគេជាមនុស្សល្ងង់ខ្លៅ ព្រើតើបតែនឹកឃើញបន្តពីគន្លងផុតទៅមួយខែថាសូវលីលីហៅគេថាបងម៊ូបញ្ជាថានាងយល់ច្រឡំថាគេត្រកូលម៊ូឈ្មោះឈឹងតើបទៅទូលពេកយល់ព្រមធ្វើជាភរិយាមិនច្បាស់ទេថាបើបេញនោះនាងដឹងថាគេជាអ្នកប្រុសតូចត្រកូលទូននាងអាចបដិសេធភ្លាមៗក៏ថាបានតែបញ្ហារឿងនេះតូចតាចណាស់ទូនមូចឹងចាប់អារម្មណ៍គល់ដៅ មិនមានយត្តសាសបើចង់ឈ្នះសត្រូវនៅរេធេនីគឺវៃតបបើចង់ឈ្នះសត្រូវនៅសមរភូមិគឺការផ្សំឡាប់បើឈ្នះមិនបានដោយកលគឺត្រូវយកឈ្នះដោយអ៊ូបៃធ្លាប់ជួបចៅជីវដុតព្រៃសំឡាប់សត្រូវរាប់ម៉ឺនធ្លាប់ជួយចាំងវីអ៊ីដុតតង់លៀបប៉ឲ្យចៅវិនប៉ុណ្ណឹងហើយបើស៊ូលីលីមិនយល់ព្រមទៀតលេឈប់ពីការងារជាស្រីបំរើគេក៏មិនក្រែងចិត្ត នឹងដុតផ្ទះមន្ត្រីឋានទី4ដែរចំណែករឿងដេសូលីលីយល់ថាគេត្រកូលម៊ូគេមិនប្រញាប់ប្រញាល់អធិប្បាយការពិតឲ្យនាងដឹងរយៈពេល3ឆ្នាំដែលនាងធ្វើការរបស់នាងគេក៏ចោទចານនឹងមដាយថាបើមិនមែនស្រីម្នាក់នេះគេនឹងរៀបការជាមួយបងប្រកាសណាស់ថាគេត្រូវឪពុកបន្តែងចែងពីផ្ទះម្ដងទៀតតែគេមានបន្តេផានអានឲ្យស្នាក់អាស្រ័យ តើគ្មានឋានៈជាអ្នកប្រុសតួយត្រកូលតូនក៏គេអាចមានភរិយាឈ្មោះថាស៊ូលេលីបានអីរឿងមានកូនប្រុសត្រលុកត្រលុកច្រើនអ្នកធ្វើឲ្យឪពុកម្តាយចិត្តតុនប្រមឲ្យនំភរិយាចូលផ្ទះជារឿងនៅពេលក្រោយដែលមិនសំខាន់